안녕하세요 여러분 ឥឡូវយើងមើលលំហាត់ក្រាបទាំងអស់គ្នាបន្តទៀត 다음은 직장인들이 주말에 하고 싶어 하는 일을 조사한 것입니다. បាទអញ្ចឹងខាងក្រោមនេះគឺជាការស្ទង់មតិបុគ្គលិកក្រុមហ៊ុនដែលចង់ធ្វើនៅចុងសប្តាហ៍តើគាត់ចង់ធ្វើអីណាបាទអញ្ចឹងគេស្ទង់មតិ 직장인들이 주말에 가장 하고 싶어 하는 것은 무엇입니까? បាទអញ្ចឹងតើបុគ្គលិកក្រុមហ៊ុនទាំងអស់ហ្នឹងនៅថ្ងៃចុងសប្តាហ៍តើពួកគាត់ហ្នឹងចង់ធ្វើអ្វីច្រើនជាងគេ 가장 ណាបាទអញ្ចឹងយើងមើលបាទ 가장 មួយណាច្រើនជាងគេបាទមួយនេះរៀងធូរណារៀងស្រួលបន្តិចអញ្ចឹងបើ 가장 ហើយអញ្ចឹងប្រកាសជាមួយណាដែលច្រើនជាងគេគឺមួយហ្នឹងហើយអញ្ចឹងនៅពេលដែលយើងមើលគឺអីគេមួយណាធំជាងគេនេះបាទ 여행 បាទអញ្ចឹង 여행 អញ្ចឹងយើងមើលចម្លើយមួយណា 여행 បាទនេះ 여행 អញ្ចឹងចម្លើយប្រកាសជាចម្លើយលេខ2ហើយបាទអញ្ចឹងពេលប្រឡូកគឺយើងធ្វើបែបហ្នឹងគឺលឿនបើសិនបើលំហាត់លក្ខណៈថាមាន 가장 ឬក៏ 적게 បាទមានថាច្រើនជាងគេតិចជាងគេអញ្ចឹងណាបាទអញ្ចឹងយើងមើលទាំងអស់គ្នា 직장인 주말에 하고 싶은 것 បាទបុគ្គលិកក្រុមហ៊ុនគាត់ចង់ធ្វើណាបាទនៅចុងសប្តាហ៍គិតជាភាគរយអញ្ចឹងយើងមើល 여행 បាទ28.8% 운동 បាទហាត់ប្រាណ20.6% 컴퓨터 배우기 បាទរៀនកុំព្យូទ័របាទ11.4% 아르바이트 បាទការងារក្រៅម៉ោង14.1% 친구 만나기 បាទការជួបមិត្តភ័ក្តិបាទ10.8% 집에서 휴식 បាទសម្រាក 휴식 សម្រាកណាសម្រាកនៅផ្ទះ14.3%បាទអញ្ចឹងយើងមើល 1번 집에서 쉬는 것 បាទការសម្រាកនៅផ្ទះបាទអញ្ចឹងសម្រាកនៅផ្ទះអត់ច្រើនទេមានតែ14.3%ទេ 2번 여행을 가는 것 បាទការដំណើរកម្សាន្តបាទអញ្ចឹងដំណើរកម្សាន្តគឺត្រឹមត្រូវមានរហូតដល់28%អញ្ចឹងច្រើនជាងគេ 운동을 하는 것 បាទការហាត់ប្រាណអញ្ចឹងហាត់ប្រាណក៏តិចដែរមានតែ20%ទេ 4번 컴퓨터를 배우는 것 បាទការរៀនកុំព្យូទ័រណាបាទអញ្ចឹងមានតែ11ដែរអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយលេខ2ណា។